សហរដ្ឋអាមេរិកកំពុងតែបញ្ការណជំនួយយោធារបស់ខ្លួនទៅឲ្យអ៊ុយក្រែនបើតាមមន្ត្រីសេតវិមានលោកប្រធានាធិបតីជូបៃដិនបានប្រកាសផ្តល់ជំនួយថ្មីបន្ថែមទៀតក្នុងទឹកប្រាក់800លានដុល្លារសម្រាប់ក្រុងគៀវនៅថ្ងៃពុតិទី16ខែមីនាសូមស្ដាប់អំកងអ សេចក្តីប្រកាសរបស់លោក Joe Biden ត្រូវគេរំពឹងថានឹងចាប់ផ្តើមនៅវេលាម៉ោង11:45នាទីព្រឹកម៉ោងនៅក្នុងសហរដ្ឋអាមេរិកបន្ទော်ពីការថ្លែងសនត្រកថាពីចម្ងាយរបស់លោកប្រធានាធិបតី Ukraine Zelensky ទៅកាន់សភាអាមេរិកបាក់កាត់ទាំងជំនួយថ្មៃបន្ថែមចំនួន800លានដុល្លារសហរដ្ឋអាមេរិកជំនួយសរុបរបស់អាមេរិកសម្រាប់ Ukraine គឺតែក្នុងមួយសប្តាហ៍មុខនេះកើនដល់1000លានដុល្លារសហរដ្ឋអាមេរិកហើយយោងតាមលោក រដ្ឋសេតវិមានអាមេរិកជំនួយសម្បទានសក្ដីថ្មីដែលបានប្រកាសដោយលោកចូបៃដិនរួមមានមីស៊ីលប្រឆាំងរថក្រោះនិងមីស៊ីលប្រឆាំងយន្តហោះជាច្រើនគឺសភាវវត្តទាំងនេះហើយដែលបានជួយអ៊ុយក្រែនទប់ទល់ទៅនឹងការវាយប្រហារយ៉ាងសន្ធឹកពីសំណាក់กองត្ប რუს ីក្នុងរយៈពេលប្រមាណជា3សប្ដាហ៍កន្លងមកនេះ នៅខណៈដែលសមាជិកសភាអាមេរិកមួយចំនួនកំពុងតែជំរុញឲ្យរដ្ឋាភិបាលទីក្រុងវ៉ាសិនតោនចាត់វិធានការកាន់តែម៉ឺងម៉ាត់ខ្លាំងឆ្លើយតបទៅនឹងទង្វើឆ្លៀតលៀសពីនរបស់រុស្ស៊ីប្រធានាធិបតីអ៊ុយក្រែនហ្សេលេនស្គីអះវិញលោកក៏ក្រងនឹងបន្តអំពាវនាវសុំជំនួយបន្តបន្ថែមទៀតនៅក្នុងពេលថ្លៃសន្តរកថាតាមវីដេអូពីចំណាយទៅកាន់សភាអាមេរិកនេះប្រមាណម៉ោងខាងមុខ ក្រុមមេដឹកនាំលោក Joe Biden បានប្រកាសផ្តល់ជំនួយយោធាបន្ថែមចំនួនប្រមាណជា200លានដុល្លារដល់អ៊ុយក្រែនរួចហើយកាលពីថ្ងៃសប្តាហ៍កន្លងទៅជំនួយនេះបានបន្ថែមពីលើជំនួយយោធា350លានដុល្លារដែលទីក្រុង Washington បានប្រកាសផ្តល់ឲ្យអ៊ុយក្រែនកាលពីចុងខែគຸមភៈទៅនេះនេះរាប់ຈັດទុកថាជាជំនួយផ្នែកសន្តិសុខដ៏ធំបំផុតហើយនៅក្នុងប្រវត្តិសាស្ត្ររបស់អាមេរិក មន្ត្រីសេតៈវិមានម្នាក់និយាយថាមកទល់នឹងពេលនេះអាមេរិកនៅតែជាប្រទេសដែលផ្តល់ចំណុយយោធាច្រើនជាងគេបំផុតដល់ប្រទេសអ៊ុយក្រែនយ៉ាងណាក៏ដោយលោកប្រធានាធិបតីអាមេរិកជូបៃដិនបានបដិសេធទៅនឹងសំណើរបស់លោកសេដិនស្គីដែលជំរុញឲ្យទីក្រុងវ៉ាស៊ីនតោនសហភាពបរ៉ុបនិងអង្គការអូតុងបង្កើតម្បន់ហាមឃាត់ការហោះហើរនៅអ៊ុយក្រែនលោកបៃដិនបានទាញសញ្ញាអសន្តិការធ្វើដូចនោះអាចនឹងបង្កឲ្យមានសង្រ្គាមដ៏ មហន្តរាយជាមួយនឹងរុស្ស៊ីដែលជាប្រទេសមហាអំណាចនុយក្លេអ៊ែរមួយនៅក្នុងពិភពលោកជាង៣សប្តាហ៍ដែលរុស្ស៊ីបានបើកការវាយប្រហារលើអ៊ុយក្រែនមានទីក្រុងធំធាប់មួយចំនួនកំពុងតែរងគ្រាប់មីស៊ីលការតម្លាក់គ្រាប់បែកនិងការឡោមពត់ពីតបរុស្ស៊ីហើយសង្គ្រាមមួយនេះក៏បាននឹងកំពុងតែបន្តបង្ខំឲ្យប្រជាជនអ៊ុយក្រែនភៀសច្រើនភៀសខ្លួនចេញផងដែរ កត្រឹមថ្ងៃពុតិទី16ខែមីធាមានជនភៀសខ្លួនអ៊ុយក្រែនជាង3លាននាក់បានភៀសខ្លួនទៅជ្រកកោននៅតាមបណ្ដាប្រទេសជ접ព្រំដែនដូចជាប៉ូឡូញឬក៏រូម៉ានីក្តីបារម្ភមួយទៀតសម្រាប់ពិភពលោកពីសង្គ្រាមអ៊ុយក្រែនពេលនេះគឺវិបត្តិខ្វះស្បៀងអ្នកជំនាញបារាំងបានហ៊ានលើកឡើងថាសង្គ្រាមអ៊ុយក្រែនកំពុងតែគូសវេះឡើងវិញនៅផែនទីសេរុសាឡៃនិងភាពអត់ឃ្លានសម្រាប់ទាំងអស់គ្នាកាលពីថ្ងៃអង្គារសប្តាហ៍នេះរុស្ស៊ីបានដកខ្លួនចេញជាផ្លូវការ ពីក the ្រមព្រឹក្សាអឺរ៉ុបដែលជាអង្គការក្រុមមើលសិទ្ធិមនុស្សនំមកគេមួយប្រចាំនៅទ្វីបអឺរ៉ុបខណៈដែលការដើរចេញនេះកើតមានឡើងតែប៉ុន្មានម៉ោងប៉ុណ្ណោះមុនពេលដែលស្ថាប័ននេះត្រូវបានបោះឆ្នោតដើម្បីបណ្ដាញរុស្ស៊ីចេញដោយសារតែបញ្ហាសង្គ្រាមនៅអ៊ុយក្រែន ប្រតិរិសីការពីថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសលៀលេងពីក្រមព្រឹត្តិសារពចាប់តាំងពីខ្លួនបានចូលនៅក្នុងក្រមនេះនៅក្នុងឆ្នាំ1996ដែលជាក្រមក្លំមឺសិទ្ធមនុស្សឈានមុខគេរបស់ទ្វីបអឺរ៉ុបមុនមានការបណ្ដាញចិញ្ញខណៈក៏មានការជំរុញឲ្យមានការបណ្ដាញរស៊ីចិញ្ញផងដែរជុំវិញការវាយប្រហាររបស់ខ្លួនទៅលើប្រទេសអ៊ុយក្រែន ជាមួយគ្នាប្រធានគណៈកម្មាធិការកិច្ចការអន្តរជាតិនៃសហភាពជនទិបរបស់រុស្ស៊ីបានចូលប្រកាសប្រតិណីយន័យនៅក្នុងអង្គការ NATO និងសហភាពអឺរ៉ុបថាបានយកក្រមព្រះសាអរ៉ុបជាមធ្យោបាយក្នុងការគ្រប់គ្រងមនុស្សកម្ពុជាសម្រាប់ការពង្រឹងយុទ្ធានយោបាយនិងសេដ្ឋកិច្ចរបស់ពួកគេទៅ phía កង្កើត ការដកខ្លួនរបស់រុស្ស៊ីចេញពីស្ថាប័នដែលបង្កើតអនុសញ្ញាអរូបីពីសិទ្ធិមនុស្សនឹងបានជួយប្រទេសអឺរ៉ុបខាងកើតឲ្យមានលទ្ធិប្រជាធិបតេយ្យនៃប្រព័ន្ធនយោបាយរបស់ពួកគេបន្ទាប់ពីមានការដួលរលំនៃនិមិត្តរូបលទ្ធិកុម្មុយនី រុស្ស៊ីធ្របចាប់ប្រក័ណ្ឌប្រទេសលោកខាងលិចថាបានធ្វើឲ្យខូចដល់ស្ថាប័នសិទ្ធិមនុស្សខណៈវាបានផ្អាអាសាមាជិកភាពរបស់រុស្ស៊ីកាលពីថ្ងៃទី24ខែកុម្ភៈនៅមុនមួយថ្ងៃបន្ទាប់ពីមានការឈ្លានពានរបស់រុស្ស៊ីទៅលោកអ៊ុយក្រែននៅក្នុងសេចក្តីសម្រេចដែលបានព្រៀងនឹងត្រូវបានអនុម័តកាលពីថ្ងៃអង្គារបន្ទាប់ពីមានការប្រកាសចាក់ចិញ្ញរបស់ក្រសួងស្គាល់ក្រមប្រក្សាសាភិរភពបាននិយាយថាប្រទេសរុស្ស៊ីគួរតែត្រូវបាន បានឡើងចាញ់ដោយថាជាធម្មតានៅក្នុងផ្ទះអឺរ៉ុបគ្មានកន្លែងសម្រាប់អ្នកឆ្លៀនពៀនឈោជើងនោះឡើយប្រកការខាងលើនេះបានធ្វើឲ្យរុស្ស៊ីក្លាយជាប្រទេសទី2ដែលបានធ្វើយ៉ាងដូចនេះកាលពីឆ្នាំ1969ប្រទេសក្រិចធ្លាប់បានធ្វើបែបនេះម្ដងនៅក្រោមហេតុផលដើម្បីជាវៀងការបណ្ដឹងចាញ់ដូចគ្នាបន្ទាប់ពីមានការធ្វើរដ្ឋប្រហារយោធារំដៅអំណាច ក៏ប៉ុន្តែក្រិចបានត្រឡប់ទៅចូលរួមស្ថាប័ននេះវិញក្រោយស្ដារលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសរបស់ខ្លួននៅរយៈពេល5ឆ្នាំក្រោយបើតាមអតីតនយោបាយរដ្ឋមន្ត្រីក្រេកដែលបច្ចុប្បន្នជាសមាជិកសភអឺរ៉ុបបាននិយាយថាការសម្ដែងចិត្តថ្ងៃនេះមិនប្រឆាំងតំណឹងប្រជាជនរុស្ស៊ីទេប៉ុន្តែវាជាការប្រឆាំងនឹងរបបផ្ដាច់ការនិងជីជួនរបស់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីន លុកថាប្រតិក្រិតរបស់លោកត្រូវបានបណ្ឌិតជិន២ក្រុមប្រឹក្សាអរ៉ុបក្នុងសតវត្សឆ្នាំ1969ហើយការស្រាវជ្រាវនេះបានពង្រឹងការតស៊ូរបស់ខ្លួនសម្រាប់លទ្ធិប្រជាធិបតេយ្យនិងសេរីភាព។ គូប៊ិនជាថារុស្ស៊ីមិនមែនជាប្រទេសទីមួយដែលបានប្រកាសចាក់ចែងពីក្រុមប្រឹក្សាអឺរ៉ុបដែលត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1949ក្រោយសង្គ្រាមលោកលើកទី2ជាមួយទូនាទីគមត្រូនឹងការពីសិទ្ធិមនុស្សក៏ដូចជានីតិរដ្ឋនៅទ្វីបអឺរ៉ុប ស្ថាប័ននេះបានបង្កើតនៅអនុសញ្ញាអឺរ៉ុបស្តីពីសិទ្ធិមនុស្សនិងបានជួយបណ្ដាប្រទេសអឺរ៉ុបខាងកើតឲ្យកែប្រែប្រព័ន្ធនយោបាយរបស់ពួកគេដើម្បីឈានទៅរកលទ្ធិប្រជាធិបតេយ្យក្រៅការដួលរលំនៃរបបកុម្មុយនិស្តប្រទេសក្រិចក៏បានធ្វើដូចគ្នាដើម្បីបញ្ជាការដឹកជញ្ជូនដោយផ្ទាល់បន្ទាប់ពីមានក្រមតិហ៊ានមួយក្រមបានដណ្ដើមអំណាចនៅក្នុងការធ្វើរដ្ឋប្រហារយោធាបន្ទាប់មកប្រទេសក្រិចបានចូលមកក្រមព្រឹក្សាអឺរ៉ុបវិញក្រោយពីស្ដារលទ្ធិប្រជាធិបតេយ្យ តែឡើងវិញនៅក្នុងរយៈពេល5ឆ្នាំកងពលតពកអាមេរិកលេខ82កំពុងធ្វើដំណើរនៅក្នុងព្រៃ Alamov នៃភូមិ Kaphasian ក្នុងប្រទេស Poland ពួកគេគឺជាផ្នែកមួយនៃការដាក់ពង្រាយទ័ពអាមេរិក5000នាក់ដែលបានបញ្ជូនទៅកាន់ Poland ក្នុងស აბ ារាថ្មីថ្មីនេះនេះជាចំនួនកងតពកបន្ថែមលើកងកម្លាំងយោធាអាមេរិក4000នាក់ដែលស្ថិតនៅក្នុងប្រទេស Poland រួចហើយអង្គការអូតង់កំពុងភាសាមួយថាគេនឹងការពារទឹកដីសម្បនរបស់ពួកគេ គ្របចំអាមទាំងអូ The Ukrainian border is just a few hundred ប្រព្រំដែនអ៊ុយក្រែនមានចំងាយតែពី300ម៉ែត្រប៉ុណ្ណោះតាមផ្លូវលំទូចនេះស្របពេលដែលទីហានអាមេរិកធ្វើសងយុទ្ធយោធាក្នុងរំបំងប្រៃភ្នំប្រទេសប៉ូឡូញនេះទីហានរុស្ស៊ីកំពុងវាយប្រហារតាមអាកាសនៅលើទីតាំងក្នុងអ៊ុយក្រែនក្បែរព្រំដែនទាំងនេះគេមាន credible បារម្ភពីការបះតង្គិចគ្នាដោយចៃដន្យរវាងយោធាអាមេរិកនិងរុស្ស៊ីប្រព័ន្ធតាកតងបន្ទាន់ត្រូវបានបង្កាត់ឡើងដើម្បីជៀសវាងនូវហេតុការណ៍នេះ ប៉ុន្តែក៏មានការគង្វល់ផងដែរថាកងទ័ពអូតង់នៅភៀកខាងកើតអឺរ៉ុបអាចខ្លាចជីកុលដៅវាប្រហាក្នុងករណីដែលមានភៀកតានតឹងប្រធានធំនៃរុស្ស៊ីលោកវ្លាដីមៀពូទីនកាលពីខែមុនបានប្រមានប្រើកម្លាំងនុយក្លេអែរដើម្បីឆ្លើយតបទៅនឹងអវ័យរបស់ពិរណីថាជាសញ្ញាថ្លែងការដោយកព្វក្លឿនរបស់អង្គការអូតង់ NATO still is saying that it will not intervene on Ukrainian territory But increasingly western weapons are flowing into Ukraine ។អង្កការអន្តរជាតិបាននិយាយថាខ្លួនបានជួលអន្តរកម្មក្នុងទឹកដីអ៊ុយក្រែនទេប៉ុន្តែជំនួយអាវុធរបស់ប្រជាមប្រទេសកំពុងត្រូវបានផ្ដល់ទៅឲ្យអ៊ុយក្រែន។ តាមប្រទេសសមាជិកអូតង់ហើយវាអាចទៅរួចដែលលោកពូទីនមើលឃើញការជួយនេះថាជាការជួយរួមរបស់អូតង់ក្នុងការប្រយុទ្ធហើយហើយយើងក៏មិនបានផ្ញាសាដោយប្រយ័ត្នអំពីចំនួនយោធាទាំងនេះដែរការពិភាក្សាគ្នាទូក្នុងកម្រិតណាមួយក្តីគឺផ្ដោតទៅលើថាតើលោកពូទីនអាចហ៊ានប្រើអាវុធមួយគ្រែអប្រឆាំងកងកម្លាំងអូតង់នៅក្នុងទឹកដីអូតង់ឬក៏អត់បើលោកហ៊ានពិភពលោកនឹងផ្លាស់ប្ដូរ ក្រមសម្ព័ន្ធមិត្តអូតង់មិនត្រូវឲ្យលោកពូទីនរួចខ្លួនពីការកម្រាមប្រាអាវុធនុយក្លេអ៊ែនោះឡើយនេះបើតាមលោក Fabrice Pontiers ដែលជាអតីតប្រធានផ្នែកកាលនយោបាយរបស់អូតង់តើគួរឈប់ពូទីនធ្វើអ្វីដូចគ្នានៅពេលក្រោយទេហើយអាចបញ្ឈប់លោកពូទីនមិនឲ្យកម្រាមប្រាអាវុធនុយក្លេអ៊ែទៀតហើយអាចលុបសម្ព័ន្ធមិត្តអូតង់ផងនោះអង្គការអូតង់បាននិយាយជាច្រើនលើកឲ្យថាខ្លួននឹងមិនចូរពាក់ព័ន្ធដល់ផ្ទាល់ជាមួយចំនួននៅអ៊ុយក្រែននោះឡើយ លោកផនធៀថាសំពរមិត្តគួរធ្វើច្រើនជាងនេះតើយើងនឹងដឹងច្បាស់វិញនៅពីគ្រោះថ្នាក់ពីការមិនធ្វើអ្វីសោះបើខ្ញុំមើលពីប្រវត្តិសាស្ត្រថ្មីថ្មីនេះវាជាហានិភ័យមួយដោយនៅស្ងៀមមិនធ្វើអ្វីដោយគ្រាន់តែស្រ័យតាមយើងគ្រប់ត្រូលសំពរមិត្តក៏ប៉ុន្តែបេសកកម្មរបស់យើងមិនចប់នៅត្រឹមព្រំដែនអូតុងខ្ញុំគិតថាហានិភ័យនេះมันអាចទៅលើកបានទៀតនោះឡើយ ព្រំដែនអ៊ុយក្រែនជាមួយប៉ូឡូញបានក្លាយជាច្រកដ៏សំខាន់មួយសម្រាប់ជនភៀសខ្លួនដែលរត់គេចពីចម្ងលោះប៉ុន្តែវាក៏កំពុងក្លាយជាព្រំដែនយុទ្ធសាស្ត្រដ៏សំខាន់មួយដែលជាច្រកផ្លូវសម្រាប់សភៀវុរបស់អង្គការអូតង់ចូលទៅក្នុងប្រទេសអ៊ុយក្រែនហើយក៏អាចក្លាយជាចំណុចក្តៅដ៏សំខាន់ក្នុងពេលអនាគតដែរអរយះពេលជាច្រានទូរស័ព្ទឲ្យអ៊ុយក្រែនបានក្លាយជាតំបន់ត្រួតត្រារវាងអូតង់និងរុស្ស៊ី ពន្តែបាររុស៊ីក្តៅក្តាប់អ៊ុយក្រែនទាំងស្រុងនោះវាមានកម្លាំងតិចទុយបំណោះដែលខណ្ឌចែករវាងកងទ័ពអូតង់និងរុស៊ីនៅទីនេះគ្នារបងព្រមដែនទេមានតែភ្នំនិងព្រៃតែបំណោះមេដឹកនាំនៃប្រទេសចំនួន3នៃទ្វីបអឺរ៉ុបបានធ្វើដំណើរទៅកាន់រដ្ឋាភិបាលនៃប្រទេសអ៊ុយក្រែនកាលពីថ្ងៃអង្គារម្សិលមិញស្របពេលដែលរុស៊ីបានបាញ់ផ្លោងដាក់រដ្ឋាភិបាលនៅទីក្រុងផ្សេងផ្សេងទៀតនៃប្រទេសអ៊ុយក្រែនក្នុងការឈ្លានពានរបស់ខ្លួនលើអ៊ុយក្រែនចិត្ត3សប្តាហ៍កន្លងមកនេះ រុស្ស៊ីបានបាញ់ប្លង់ចំរដ្ឋនីគូការពិព្រឹតថ្ងៃអังกฤษដែលនៅក្នុងនោះការបាញ់ប្លង់មួយបានត្រូវចំអកិសណនៅរបស់ពលរដ្ឋផងដែរដោយបានសម្រាប់មនុស្សយ៉ាងតិចក៏ពីរអ្នកអភិបាលរដ្ឋនីគូលោក Vitali Klitschko បានប្រកាសបម្រាមឃូជោរយៈពេល36ម៉ោងសម្រាប់ទីក្រុងគៀវដែលបានជាផ្តើមការពិយុបថ្ងៃអังกฤษ នាយករដ្ឋមន្ត្រីប្រទេសឆែកលោក Petr Fiala បាននិយាយថាលោកបានធ្វើដំណើរទៅកាន់រដ្ឋធានីគៀវកាទីនអង្គការមិនសូវមិនជាមួយនឹងនាយករដ្ឋមន្ត្រីប៉ូឡូញលោក Mateusz Morawiecki និងនាយករដ្ឋមន្ត្រីស្លូវេនីលោក Janez Janša ដែលបានប្ដងតាំងឲ្យគណៈប្រឹក្សាអឺរ៉ុបនៃសហភាពអឺរ៉ុបនៅក្នុងជំនួបជាមួយប្រធានាធិបតីអ៊ុក្រែនលោក Volodymyr Zelensky និងនាយករដ្ឋមន្ត្រីអ៊ុក្រែនលោក Denys Shmyhal លោកហ្វៀណាបានថ្លែងថាគោលបំណងនៃដំណើរបំពេញទស្សនកិច្ចនេះគឺដើម្បីបញ្ជាអំពីការគ្រប់គ្រងច្បាស់លាស់របស់សហភាពអឺរ៉ុបទាំងមូលចំពោះអធិបតេយ្យភាពនិងឯករាជ្យភាពរបស់ប្រទេសអ៊ុយក្រែនគោលបំណងនៃដំណើរទស្សនកិច្ចនេះក៏បង្ហាញឲ្យឃើញផងដែរអំពីការគ្រប់គ្រងយ៉ាងទូលំទូលាយចំពោះប្រទេសនិងប្រជាពលរដ្ឋអ៊ុយក្រែនសហភាពអឺរ៉ុបបានប្រកាសដាក់ត onar កម្មជុំថ្មីមួយទៀតប្រឆាំងនឹងប្រទេសរុស្ស៊ី ចំណងកម្មទាំងនេះមានដូចជាការហាមឃាត់ការដោះដូរពាណិជ្ជកម្មជាមួយក្រុមហ៊ុនមួយចំនួនដោយកាន់កាប់ដោយរដ្ឋឬការវិនិយោគថ្មីនៅក្នុងផ្នែកធម្មបុយរបស់រុស្ស៊ីក្នុងការរឹតបន្តឹងពាណិជ្ជកម្មឲ្យកាន់តែខ្លាំងជាងមុនលើតំណែងដាយដាយថៃនិងតំណែងផលិតផលិតផ្សេងផ្សេងទៀតប្រតិជនកំពុងរងសម្ពាធការទូតខ្លាំងក្លាពីសហរដ្ឋអាមេរិកនិងសម្ព័ន្ធណាមិតអឺរ៉ុបរបស់អាមេរិកឲ្យដកខ្លួនចេញពីវិតិរុស្ស៊ីដែលកំពុងឯកោ កាប់ពិនតៃក្នុងរយៈពេល២ជាង៣សប្តាហ៍កន្លងមកនៃការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់បានបង្រាញ់សញ្ញាតិទុចបំណងក្នុងការបោះបង់ចោលរុស្ស៊ីនេះបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មាន AP រដ្ឋាភិបាលក្រុងវ៉ាសិនតនបានធ្វើឲ្យរុស្ស៊ីឈានដល់ចំណុចជិតបរាជ័យចាប់តាំងពីពេលដែលប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានឈលិនពីអឺប្រតិយុយអ៊ុក្រែនមកដែលបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងដកប្រតិយុយរុស្ស៊ីចេញពីប្រព័ន្ធទូត Herann Votok Sokolov ភាពអាកោខង្វះ Herann Votok និងការទម្លាក់ចោលនៅក្នុងតម្លៃរូបិយប័ណ្ណរបស់ខ្លួនបានធ្វើឲ្យប្រទេសរុស្ស៊ីងាកទៅរកបតិជនដែលជាសម្ព័ន្ធមិត្តដ៏ធំរបស់ខ្លួន ការព e ិធីថ្ងៃជានម न्त्री ជួងស្ពូនម្នាក់របស់សហរដ្ឋអាមេរិកបានសម្ដែងនៅក្នុងកិច្ចប្រជុំជាខ្លាំងអំពី সম্প នភាពរបស់ចិនជាមួយរុស្ស៊ីការលើកឡើងរបស់ម न्त्री ជួងស្ពូននោះបានត្រូវបានឡើងបន្ទាប់ពីមានការជួបពិភាក្សានៅក្នុងទីក្រុងរ៉ូម នៅពេលដែលអ៊ីតាលីរឿងទីប្រឹក្សាសុនដេសុកជាសហរដ្ឋអាមេរិកលោកជែកស៊ូលវ៉ាន់និងលោកយ៉ាងជីជីប្រមុខការទូតនៃគណៈបក Communication ការវិភាគរបស់នេះមានកូវបំងសារលោកបងជំរឿននៃការតាំងចិត្តរបស់ចិនចំពោះរុស្ស៊ីនៅពេលដែលរុស្ស៊ីប្រឹងប្រែងតស៊ូឲ្យបានទទួលជ័យជំនះនៅក្នុងប្រទេសអ៊ុយក្រែន អង្គការក្លមឺមួយបានបញ្ជាក់ការពីថៃអង្គការម្សិលមិញថាបទីរុស្ស៊ីបានវៀតចំបញ្ជីឈ្មោះយុទ្ធជនចំនួន40000មកពីកងទ័ពសេរីនិងកងជីវពលដែលជាសម្ព័ន្ធមិត្តរបស់ខ្លួនដើម្បីដាក់ឲ្យប្រងាបឬចាំខ្លួនសម្រាប់ការដាក់ពង្រាយនៅក្នុងប្រទេសអ៊ុយក្រែន រដ្ឋាភិបាលរុស្ស៊ីបានបញ្ជាក់ការពិបាកដាមុនថាខ្លួនស្វាគមន៍ក្រុមអ្នកឆ្ល្មាឆ្លាតចិត្តដែលរួមមានទាំងអ្នកឆ្ល្មាចិត្តមកពីប្រទេសស៊ីរីផងដែរនៅក្នុងការបកកិច្ចស្មារជាមួយក្រុមតោករុស្ស៊ីដើម្បីប្រយុទ្ធនៅក្នុងប្រទេសអ៊ុយក្រែន អ <Sess> ង្គ <Sess> ការ <Sess> សិទ្ធិមនុស្សស៊ីរៀនអូ bservatory for Humanity នឹងសកម្មជននានាបានបជាថានៅក្នុងការសម្របសម្រួលជាមួយ Youth Syria និងកងជីវពលដែលជាសម្ព័ន្ធមិត្តក្រមមិនទរុយរុស្ស៊ីបានបង្កើតក ார ាយឲ្យចោះឈ្មោះនៅក្នុងតំបន់នានានៃរបបលោកប្រធានាធិបតីបាសាអាលសាដនៃប្រទេសស៊ីរៀកាន់ការលោករាមីអាប់ដលរ៉ាម៉ែនប្រធានអង្គការ Syrian Observatory Fortune Marley បានយ -um ាយតគន្លោមមកមានជញ្ជៀសសេរីជាង40000នាក់រួចហើយបានចុះឈ្មោះដើម្បីរួមគ្នាជាមួយកងទ័ពរុស្ស៊ីនៅក្នុងការប្រយុទ្ធនៅប្រទេសអ៊ុយក្រែនរដ្ឋាភិបាលរុស្ស៊ីកំពុងជឿរើសពលរដ្ឋសេរីដែលមានប័ណ្ណពិសោធន៍ប្រយុទ្ធក្នុងសង្គ្រាមស៊ីវិល11ឆ្នាំនៅក្នុងប្រទេសសេរីដើម្បីពង្រឹងការឈ្លានពានរបស់ខ្លួននៅក្នុងប្រទេសអ៊ុយក្រែន លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅរសៀលថ្ងៃអង្គារនេះនឹងរៀបចំពិធីសម្ពោធសំណេះសំណាលនិងជប់លៀងឲ្យកងទ័ពជើងទឹកជប៉ុនចិត្ត200នាក់នៅខេត្តព្រះសីហនុខណៈរដ្ឋមន្ត្រីការ بيه ជាតិលោកទាបានបានធ្វើពិធីទទួលនាយពេព្រឹកការប្រារព្ធពិធីទទួលកងនាវាស្វាយការ بيه ជប៉ុនចំនួន2គ្រឿងនេះគឺធ្វើឡើងដើម្បីរំលឹកខូបលើកទី30នៃកិច្ចសហប្រតិបត្តិការរក្សាសន្តិភាពរបស់កងទ័ពជប៉ុននៅកម្ពុជាតាម ជាអាញាធិបតេយ្យបណ្ដរអាសន្ននៃអង្គការសហប្រជាជាតិនៅកម្ពុជាឬអន្តៈនៅថ្ងៃនេះដែរស្ថានទូតបារាំងប្រចាំកម្ពុជាក៏បានចែងសាររំលឹកពិខุป30ឆ្នាំនៃកងទ័ពមួកខៀវរបស់ខ្លួនផងដែរសូមស្ដាប់ញឹមសុផលនៅចំពោះមុខកងទ័ពជើងទឹកកម្ពុជានិងជប៉ុនលោកអព្ភនាយករដ្ឋមន្ត្រីទៀបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិបានថ្លែងថាវត្តមានរបស់នាវាកងស្វ័យការពារជើងទឹក មានពីគ្រឿងដែលមានឈ្មោះថាអ៊ុយរ៉ាកានិងហេរ៉ាដូគឺជាការបង្រួញលើកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធបន្ថែមទៀតរវាងកងទ័ពនៃប្រទេសទាំងពីរខណៈដែលកងទ័ពជប៉ុនបានចេញធ្វើប្រតិបត្តិការរក្សាសន្តិភាពដំងនៅកម្ពុជាតាមរយៈអាញ្ញធរបណ្ដោះអាសន្ននៃអង្គការសហប្រជាជាតិនៅកម្ពុជាឬអ៊ុនតាកាលពី30ឆ្នាំមុន ទោះយ៉ាងណាលោកទៀបាញ់បានថ្លែងនៅភាសាត្រង់ទៅត្រង់មកថាបេសកកម្មរបស់កងរក្សាសន្តិភាពអ៊ុនតាក់នៅកម្ពុជាកាលពី30ឆ្នាំមុនគឺជាការជួយបានមួយជំហានក្នុងការស្វែងរកសន្តិភាពនៅកម្ពុជាលោកថាគឺជាលទ្ធផលមួយផ្នែកមិនទាន់បានពេញលេងនៅឡើយទេដោយកម្ពុជាពេលនោះនៅសាលតំបន់ត្រួតត្រា ពីពីគីខ្មែរនានាក្នុងការប្រយុទ្ធបែងចែកដំបន់គ្នាគ្រប់ក្រងទោះជាមានការបោះឆ្នោតនៅឆ្នាំ1993រួចហើយក៏ដោយដែលរៀបចំដោយអ៊ុនតាក់លោកអព្ភនាយករដ្ឋមន្ត្រីទ ிய បាញ់បញ្ជាក់ថាធាតពិតនៃប្រវត្តិសាស្ត្រកម្ពុជាគឺតើបតែមានរយៈកាលជាង20ឆ្នាំចុងក្រោយទេដែលកម្ពុជាបានបញ្ចប់สงក្រ្ះក្រោមនយោបាយឈ្នះឈ្នះរបស់លោកហ៊ុនសែន នៅថ្ងៃនេះដែរស្ថានទូតបារាំងប្រចាំកម្ពុជាក៏បានបងខុសសារំលឹកពីពេលស្កកម្មកងតបមុខខៀវបារាំងនៅកម្ពុជាកាលពី30ឆ្នាំមុនដែរទាហានបារាំងចំនួន1400នាក់ត្រូវបានបញ្ជូនមកកម្ពុជាដើម្បីរក្សាសន្តិភាពនឹងបណ្ដោះបណ្ដាលលើជំនាញដោះមីនគឺជាកម្លាំងតបមុខខៀវដល់ច្រានទី2បន្ទាប់ពីឥណ្ឌូនេស៊ីខណៈដែលបារាំងបានដើរទូនេតិសំខាន់លើទឹកដីភាព យោធានឹងការទូតក្នុងបេសកកម្មមិនធ្លាប់មានកាលសម័យនោះសូមរំលឹកថាអំឡុងឆ្នាំ1992ដល់ឆ្នាំ1993មានកងយោធាសរុបចំនួន15900នាក់មកពី47ប្រទេសបានមកបំពេញការងាររក្សាសន្តិភាពដល់ធំធេងនៅកម្ពុជាក្នុងនោះមានកងកម្លាំងជប៉ុន2នាក់បានទទួលមរណភាព នៅថ្ងៃច័ន្ទទី14មីនាវិជាស្ថានស្ราวជ្រាវសន្តិភាពអន្តរជាតិដែលមានមូលដ្ឋានក្នុងទីក្រុងសុកខលប្រទេសអេតហ្សេតហៅកាត់ថាស៊ីប្រីបានផ្សព្វផ្សាយរបាយការណ៍មួយស្ដីពីការជ وئ ងដូរអាវុធក្នុងលោកនីរយៈពេល5ឆ្នាំពីឆ្នាំ2017ដល់ឆ្នាំ2021តាមរបាយការណ៍ការជ وئ ងដូរអាវុធក្នុងលោកជាទូទៅនីរយៈពេល5ឆ្នាំចុងក្រោយនេះបានថយចុះចំនួន4កណ្ដកសញ្ញា6%បើធៀបទៅនឹងរយៈ ពេល5ឆ្នាំពីឆ្នាំ2012ដល់ឆ្នាំ2016តែនៅអឺរ៉ុបការនាំចូលអាវុធបានកើនឡើងចំនួន19%និងបន្តកើនឡើងថែមទៀតនៅក្នុងបរិបទនៃការកុមារយាមកំហែងរបស់រុស្ស៊ីនាពេលបច្ចុប្បន្នយើងស្ដាប់បទអធិប្បាយរបស់គួយកុនធិរា កិត80ឆ្នាំក្រោយការបបិទបញ្ចប់សង្គ្រាមលោកលើកទី2និងជាង30ឆ្នាំក្រោយការបបិទបញ្ចប់សង្គ្រាមត្រជាក់តើសង្គ្រាមអ៊ុយក្រែនដែលបង្កឡើងដោយរុស្ស៊ីពេលនេះมันមិនមែនកំពុងរុញពិភពលោកនយោបាយជារួមនឹងអឺរ៉ុបនយោបាយដោយឡែកឲ្យធ្លាក់ក្នុងសង្គ្រាមលោកនិងសង្គ្រាមត្រជាក់ជាថ្មីទេឬយ៉ាងណា ប្រ하លគ្មាននរណាម្នាក់ហ៊ានឆ្លើយនឹងសំណួរនេះទេនោះบ่ទូបីជារសីបានអះអាងច្បាស់ដងថាសង្គ្រាមរបស់ខ្លួនបានកម្រិតត្រឹមព្រំដែនអ៊ុយក្រែននិងខ្លួនគ្មានមម្នងក្រោសឱបកັນកັບទឹកដីអ៊ុយក្រែនក្ដីតែសម្រាប់អឺរ៉ុបសង្គ្រាមអ៊ុយក្រែនពេលនេះ ជាមេរៀនថ្មីមួយទៀតដែលគ្រប់គ្រាន់ក្នុងការបង្ខំឲ្យអឺរ៉ុបដើមកិត្តគូជាបន្ទាន់លើវិស័យការពារបស់ខ្លួនតាម ទៅរឿងរ៉ាវរវាងរុស្ស៊ីនិងអ៊ុយក្រែនមិនមែនជារឿងថ្មីនឹងជារឿងដែលអឺរ៉ុបធ្លាប់បានជួបប្រទេសច្រើនដងពិសេសនៅពេលដែលរុស្ស៊ីបានក៏សោកយកដែនដីគ្រីមេក្នុងឆ្នាំ2014តែវ័យដែលអឺរ៉ុបនឹកស្មានមិនដល់ឬអាចថាអឺរ៉ុបមើលស្រាររុស្ស៊ីគឺការដែលប្រធានទៅប្តីរុស្ស៊ីពូទីនហ៊ានចូលឈ្លានពានអ៊ុយក្រែនទាំងកំរោលដោយគ្មានកោតខ្លាចណី តាមបញ្ញៈសោះឡើយសំបីតែអង្គការអូតុងដែលនៅជាប់នឹងអ៊ុយក្រែនតែដើម្បីឆ្លើយតបនឹងទង្វើរបស់ពូទីនប្រចាំប្រទេសបានជ្រើសយកផ្លូវដំណកម្មសេដ្ឋកិច្ចជាជាងជ្រើសយកផ្លូវសង្គ្រាមក្រោមហេតុផលថាដើម្បីបញ្ជ ih និងបន្តឃើញសង្គ្រាមរុស្ស៊ីអ៊ុយក្រែនคลายជាសង្គ្រាមចំហរុស្ស៊ីនិងអូតុងនេះអាចជាហេតុផលមួយត្រឹមត្រូវ ប្រកាសប្រជាមុកដាក់គ្នារវាងរុស្ស៊ីនិងអូតង់គឺស្មើនឹងបែកសម្រភូមសង្គ្រាមត្រជាក់ថ្មីលើទឹកដីអឺរ៉ុបនឹងអាចរុញច្រានពិភពលោកឲ្យធ្លាក់ទៅក្នុងសង្គ្រាមលោកលើកទី3អឺរ៉ុបហាក់បានដឹងខ្លួនតាមរយៈសង្គ្រាមអ៊ុយក្រែនថាបើវិស័យការងាររបស់ខ្លួនខ្លាំង កូប៊ុតិនមិនហ៊ានកអខ្លាំងដល់ម្លឹងដែរហើយបើវិស័យការពាខ្លួនខ្លាំងកូប៊ុតិនមិនហ៊ានប្រតិភិដ្ឋាដែរទោះបីជាកូប៊ុតិនដឹងថាអ៊ុយក្រែនមិនមែនជាសមាជិកអឺរ៉ុបនឹងជាសមាជិកអូតង់ក្ដីយ៉ាងណាក៏ដោយសង្គ្រាមអ៊ុយក្រែនពេលនេះបានធ្វើឲ្យអឺរ៉ុបរួមទាំងបណ្ដាប្រទេសអឺរ៉ុបមួយមួយផ្ដើមគិតគូបំផែនពីការទ្រទ្រង់ថាវិការការពាជាតិ អរវ័យដែលប្រតិរិបអឺរ៉ុបចង់បានបន្ថែមនិងបដូចាស់ដាក់ថ្មីរួមមានយន្តហោះចម្បាំងគ្រាប់មីស៊ីលគ្រាប់កំភ្លើងត្បាល់និងសម្ភារៈបរិការយោធាផ្សេងទៀតលោកស៊ីម៉ងវេហ្សេម៉ាន់ អ្នកស្រាវជ្រាវបានក៏សម្គាល់ឃើញថាអឺរ៉ុបជាចំណុចក្តៅនៃការនាំអាវុធចូលហើយនានាការនេះនឹងកាន់ឡើងកាន់តែខ្លាំងជាមួយនឹងការទិញអាវុធថ្មីៗក្នុងនោះអាវុធមួយភាគធំនឹងទិញពីអាមេរិកនិងពីក្រុមហ៊ុនអាវុធអឺរ៉ុបខ្លួនឯង ជាតិនៃប្រទេសអាលម៉ង់បានប្រកាសក្នុងថ្ងៃចន្ទទី14មីនាປີគំរងទិញយន្តហោះចម្បាំងអាមេរិក F35 ចំនួន35គ្រឿងនិងយន្តហោះចម្បាំងអឺរ៉ុប Eurofighter ចំនួន15គ្រឿងតែលោកស៊ីម៉ងវេហ្សេម៉ាន់មិនផ្លេចបញ្ជាក់ថាការទិញអាវុធប្រភេទខ្លះត្រូវការពេលវេលាដោយចាំបាច់ពីការសម្ពាធការកម្ងង់និងការផលិត តាមអ្នកស្រាវជ្រាវជឿរុកនេះដដែលកំ្នើនេការនោមអាវុធចូលនៅអឺរ៉ុបបានផ្ដើមមានតាំងពីរុស្ស៊ីបានក៏សោបយកទឹកដីគ្រីមេក្នុងឆ្នាំ2014មកម្លេះចំណែករបាយការណ៍របស់វិជាស្ថានស្រាវជ្រាវសន្តិភាពអន្តរជាតិហៅកាតស៊ីប្រីបានឯដឹងថា ការនាំចូលអាវុធនៅអឺរ៉ុបនេះរយៈពេល5ឆ្នាំពីឆ្នាំ2017ដល់ឆ្នាំ2021បានកើនចំនួន19%ខណៈដែលការជួញដូរអាវុធក្នុងលោកទូទៅបានធ្លាក់ចុះចំនួន4កំណត់សញ្ញា6%តែស៊ីព្រីបានបញ្ជាក់ថាអាស៊ីអូសេអានីនៅជាតំបន់ដែលនាំអាវុធចូលច្រើនជាងគេក្នុងលោកនេះរយៈពេល5ឆ្នាំកន្លងទៅ ឥណ -oh ្ឌាអូស្ត្រាលីចិនកូរ៉េខាងត hey. ្ប <-m> ូងប៉ាគីស្ថាននិងជប៉ុនស្ថិតក្នុងចំណោម10ប្រទេសដែលបានទិញអាវុធច្រើនជាងគេបន្ទាប់ពីតំបន់អាស៊ីអូសេអានីមួយម្ឈំបូព៌ាជាតំបន់ដែលនាំចូលអាវុធលំដាប់ទី2ក្នុងโลกចំណែកនៅទ្វីបអាមេរិកនិងអាហ្រិកការនាំចូលអាវុធបានធ្លាក់ចុះយ៉ាងគំហុកបើគិតជាប្រទេស ដែលបានទិញអាវុធច្រើនជាងគេវិញឥណ្ឌានិងអារ៉ាប៊ីសាអូឌីតជាប្រទេសស្ថិតនៅចំណាត់ថ្នាក់ទី1បន្តដោយប្រទេសអេជី ප් អូស្ត្រាលីនិងចិននិយាយពីប្រទេសលក់អាវុធឬនាំអាវុធចញ្វិញមាន5ប្រទេសនាំមុខគេគឺសហរដ្ឋអាមេរិករុស្ស៊ីបារាំងចិននិងអាល្លឺម៉ង់ ក្នុងរយៈពេល5ឆ្នាំកន្លងទៅសហរដ្ឋអាមេរិកនិងបារាំងបានស្គាល់កំឡុងនៃការនាំចិញ្ចអាវុធដូចគ្នាគឺពី32%ទៅ39%សម្រាប់សហរដ្ឋអាមេរិកនិងពី6%ទៅ11%សម្រាប់បារាំងរីឯរុស្ស៊ីបានស្គាល់ចំណាយនៃការនាំអាវុធចិញ្ចរបស់ខ្លួនធ្លាក់ចុះចំនួន19%ដោយសារតែការទិញរបស់ចិនបានថយចុះ ក្រមអ្នកវិភាគបានមើលឃើញថាភាពអាកកោក្នុងទនកម្មដែលរុស្ស៊ីកំពុងជួបដោយសារទង្វើឈ្លានពានអ៊ុយក្រែនពេលនេះអាចធ្វើឲ្យឧស្សាហកម្មអាវុធរុស្ស៊ីជួបការលំបាកមួយគម្រិតធំទៀត។យើងងាកមកតាមដានព័ត៌មានអន្តរជាតិវិញតាំងពីរុស្ស៊ីចូលឈ្លានពានលើអ៊ុយក្រែនមកតៃវ៉ាន់ប្រួយបារម្ភកាន់តែខ្លាំងឡើងខ្លាចពេកាំងប្រែកម្លាំងមកវាយយកកោះតៃវ៉ាន់ដែរ។ ក្រៅពីសេចក្តីអំពីវានៀវរបស់លោកស្រីប្រធាននាយកឋបតីឲ្យមានការរួបរวมតៃវ៉ាន់ជាធ្លុងមួយនៅថ្ងៃច័ន្ទទី14មិនិលម្សិលមិញនេះតៃវ៉ាន់បានបើកវគ្គបង្ហាត់វឹកវើន្ទាប់បំរុងនៃកងកម្លាំងយោធាតៃវ៉ាន់ជាច្រៅ100នាក់ៀងសុកមិញរាយការណ៍កាលពីឆ្នាំទៅពេលតានតឹងខ្លាំងជាមួយចិនតៃវ៉ាន់ធ្លាប់បានប្រមូលកងកម្លាំងតុបបំរុងមកវឹកហាត់ម្ដងហើយ ព្រៃនេះតៃវ៉ាន់បានកោះហៅជាថ្មីទបបំរងប្រមាណ400នាក់មកធ្វើលំហាត់សឹកសមបាញ់តាមកម្មវិធីត្រៀមចែងប្រយុទ្ធទីហានបំរងម្នាក់បានអះអាងប្រាប់អ្នកសាព័ត៌មានថាវប្បធម៌បណ្ដាលនេះបានជួយឲ្យកេថត់នៅក្នុងលក្ខណៈត្រៀមជាស្រេចនឹងតាមតួនាទីយុទ្ធសាស្ត្រថ្មីថ្មី ក្នុងសម្ពាធបំពាក់យោធាលោកស្រីប្រធានអ្នកតំណាងតៃវ៉ាន់សៃអ៊ីនវេនបានថ្លែងទៅកាន់តបបំរុងអំពីភាពចាំបាច់ដែលតៃវ៉ាន់ត្រូវតែរੂបរួមគ្នាក្នុងការធានាការ peace សម្រាប់លោកស្រីប្រធានអ្នកតំណាងស្ថានភាពនៅអ៊ុយក្រែនឆ្លោះឲ្យឃើញកាន់តែច្បាស់បន្ទាមទៀតថាបន្ទតាមពីលើសាមគ្គីភាពនិងជំនួយអន្តរជាតិការការ peace រំពឹងខ្លាំងលើការរੂបរួមកម្លាំងរបស់ប្រជាជន សន្តិសុខជាតិមិនអាស្រ័យទៅលើកងកម្លាំងយោធាមួយទេត្រូវតែមានកងតបបំរុងជាជំនួយទៀតទៅបានអំណាចយោធាមានកម្រិតតែអំណាចប្រជាជនเติบធំធេងគ្មានកំណត់នេះគឺជាការអះអាងរបស់លោកឧត្តមសេនីយ៍ជាមេបញ្ជាការកងតបយោធាតៃវ៉ាន់ដោយបន្ថែមទៀតថាអ៊ុយក្រែនគឺជាឧទាហរណ៍ដ៏ជាក់ស្ដែង ក្រុមហັດសឹកដែលបានចាប់ផ្ដើមតាំងតែពីខែមីនាមកដើម្បីការពៀរខ្លួនពីការឈ្លានពានរបស់សាស្រើប្រព្រឹត្តនៅតាមបណ្ដោយឆ្នេរសមុទ្រក្បែររដ្ឋធានីតៃប៉ិនិងប្រព្រឹត្តទៅក្នុងខណៈដែលតៃវ៉ាន់កំពុងតាមដានសកម្មភាពរុស្ស៊ីឈ្លានពានអ៊ុយក្រែនទាំងអារម្មណ៍ប្រយុទ្ធបារម្ភកាន់តែខ្លាំងឡើងខ្លាចក្រែងចិនយកគំរូតាមរុស្ស៊ីពីព្រោះមូស្គូគ្រប់គ្រងពេកាងដោយចាត់ទុកតៃវ៉ាន់ជាចំណែកមួយនៃដីដែនរបស់ចិន ល <Sess> ោកប្រធានតបដីចិនស៊ីជីពីងក៏ធ្លាប់បានព្រមានដោយចំចំថានឹងប្រើកម្លាំងវាយយកតៃវ៉ាន់និងបានប្រកាសជំហរនយោបាយបែបវាយលុកខ្លាំងដោយបញ្ជូនយន្តហោះយោធា ហោះរំលោភចោរក្នុងដំបន់កាពីដែនអាកាសតៃវ៉ាន់កាន់តែញឹកញយនិងក្នុងចំនួនកាន់តែច្រើនឡើងៗនៅថ្ងៃចន្ទនេះទៀតក្រសួងការទូតជាតៃវ៉ាន់បានឲ្យដឹងទៀតថាមានយន្តហោះយោធាចិនចំនួន13គ្រឿងក្នុងនោះ12គ្រឿងជាយន្តហោះចម្បាំងផងបានហោះចូលនៅក្នុងដំបន់កាពីដែនអាកាសរបស់តៃវ៉ាន់